ជូតជើងមក អើបញ្ញាពេក មកមកមកក្រោយរួចទៅយកអ្វីអ្វីនេះអូជាងថតនេះថតឲ្យល្អលឺហ៎ហើយក្រោយខ្ញុំជួលទៀត រោងធំសឡាយចេះមិនធម្មតាទេ សំអាងខ្ញុំដូចថាជួលតែសំអាងខ្ញុំមួយបានតែកាមេរ៉ា បាទបាទ បានទាំងបានទាំងទាំង ភ្លេងអាចារ្យអីមកបានបានមកអ្នកបង អាចារ្យមកឥឡូវហីនេះនាងភីមមកអញជូនអាវ៉ាន់មកយកកូនចៅមកច្រើនហើយអស់លុយចែឲ្យលឿនឡើង ពេលម៉ោង7កន្លះអត់ឃើញអាចារ្យឃើញអីមកអញ្ចឹង ហេណាលោកអាចារ្យរមកមើល អឺ អូអាចារ្យស្អាតស្អាតណាចែ ណែជួយរៀបចំឲ្យលឿនលឿនណា ឃើញអ៊ំ ឯធ្វើសមអាអឺ អើណែ មើលប៉ុងម្សៅយើងផាត់មុខតិចមើល ចាស់ទៅអាញីអាញ័រ ណែ ណែលោកគ្រូអាចារ្យជួយធ្វើកិច្ចឲ្យលឿនលឿនណាបញ្ញាប់ ថ្ងៃថ្ងៃល្ងាចខ្ញុំទៅសូត្រមន្តរោមថ្មីមួយទៀត ខ្ញុំបញ្ញាប់ទៅក្រុង ប្រើទឹកអប់មកអីក្អប់ហ៎ មកសួរទឹកអប់អីគេលោកអាចារ្យនេះ បាទអញ្ចឹងណែសូមគោរពអញ្ជើញមេដាបៃតាទាំងសងខាងទៀតណា បាទ វារត់ទៀតនើ ណែលោកអាចារ្យស្រោតស្រោតហៅម៉ែឲ្យគេមក បាទសូមគោរពអញ្ជើញណាទៀតណា ជើញជើញ ចាជំរាបសួរលោកអាចារ្យ បាទគោរពអញ្ជើញ ជើញកន្លងទៅរៀបចំ សួរលោកអាចារ្យបាទ បាទបាទនឹងអង្គុយខាងខាងនេះបាទ អង្គុយខា ចាំ ង បាច់លូកកប៉ៅគេលួចថាឲ្យចប់ចាំឲ្យហី ខ្ញុំលូកដាក់កប៉ៅឲ្យស្រួលអង្គុយនេះអង្គុយនេះ បាទបាទសូមគោរពអញ្ជើញបាទបាទ បាទ ឥឡូវនេះ នេះនេះគេអង្គុយកន្លែងណាវ៉េ កម្មវិធីអង្គុយមុខ អូបចាញ់ខ្ញុំខ្ញុំខ្ញុំអង្គុយចុះអ៊ំបបាក់ចាប់ចាប់អត់អត់ទៀតបាទ កម្មវិធីដំបូងក្រូច ចានិយាយការតែម្ដងទេទៅលោកអាចារ្យ បាទអញ្ចឹងឃើញថាណែនាងអ្នកចំភ្នួងកំដៅចោដើរឡើងស្រៀក អី ហើយ ខ្ញុំភ្នួងហ្នឹងហើយខ្ញុំត្រូវប្រម៉ូតភ្នួងខ្ញុំនៅក្នុងពេលហ្នឹង ប្រម៉ូតប៉ុន្តែស្លៀកខ្លីវាពិបាកចិត្តអាចារ្យ ខ្ញុំថែមម្សៅឲ្យ អូ វិញ ហើយចុះបាញ់ក៏មិនប្រាប់ខ្ញុំឲ្យដឹងផងចូលភ្នែកខ្ញុំ មកអាចារ្យគេធ្វើការងារសិន ហេធ្វើអីធ្វើទៅខ្ញុំថែមម្សៅឲ្យតួតា មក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  អើចែកមកគ្នារកស៊ីវៃ អញលែងប្រម៉ូតឲ្យឡើ អ៊ំអាចារ្យបងភ្នួងហៅមកដែរអត់ទេ ណែលោកអាចារ្យខន្តីចា បាទបាទ ខន្តី សូមសូមគោរពជើញតបើនិយាយជើងការ ណែសូមទៀនជ្រាបសូមទៀនជំរាបអានេះលឺសូគេថាលោកមេបាណែសូមស្នើការលោកមេបាមូលមកអស់ហើយហ៎ បាទអូមកអស់ហើយបាទច្រើនណាស់ អូចាគ្រប់ហើយ មកនៅឈរនោះមកវង អូនៅនោះរាប់ពាន់អ្នកទៀត បាទ ចឹងអរគុណណាស់ថ្ងៃនេះថ្ងៃជាថ្ងៃបានពលាថ្ងៃដែលអត់ស្គួត ចានិយាយទៅអូព្រោះចាអូយបកែប្រសពណាណា ណែដូចខ្ញុំបានប្រាប់ឲ្យចឹងថាអញអត់សូវចេះទេសួរមកអញមកសួរមក អើអើហ្នឹងហើយហ្នឹងហើយ ណែលោកអាចារ្យបបេមាត់សស្គូ បបេមាត់សមនោះ ចាប់ពីពីរអ្នកហ្នឹងខាងណាអាចារ្យខាងណាមហាខ្ញុំសរុបចាប់ទៅពេលចឹងបាក់ចាប់ នេះវានេះអាចារ្យអូ នោះអាហា ក៏មហានេះចា ហើយបាច់ចាប់អញទេចាប់អាសពុតយបែ ណែជួយហៅកូនកំមុំឲ្យលឿនមកលោកអាចារ្យបញ្ញា ចាប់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 អានៅស្គៀមមើលចេះជាអាចារ្យទេឲ្យធ្វើចារ្យម្ដងហើយ គឺអាចារ្យគឺសំដីអាក្រក់ម៉េះ អាចារ្យនិយាយជើង ណែ បប ជាថត ខ្ញុំការតែមកព្រឹក កុំកាញ៉ាំគឺយើងការ ហើយខ្ញុំឲ្យហួសម៉ោង ណែ 2 លោកអាចារ្យឈប់ឆ្លោះគ្នាតែនិយាយជើងការតែចា បាទ យកចេញតែយកចេញមក ឥឡូវឃើញថាណែជើងទី1ខ្ញុំមកមួយជើងហើយបាទ តើហើយមកនឹងមកមានការអី កាលមកហ្នឹងខ្ញុំមកស៊ើបសួរ បាទហើយសួរពីណាគេ សួរកូនស្រីលោកមេបា អើ កាល សួរតាមរយៈពីណា សួរអ្នកចិត្តខាង អើសួររយៈខាងសួរពីណា ចុះឲ្យសួរច្រើនអ្នកនេះ ចាប់មានពាក្យឆ្លើយគ្នាទៅហី ជុំបែកាត់កាត់ទៅអាចសួរសួរនេះនេះ គេគេធ្វើរឹកចឹងហើយ អើ ថ្ងៃហ្នឹងអាចារ្យគេធ្វើរឹកចឹងហើយ ចាប់ចាប់ចាប់ សួរ ម៉ែ ណែ ឪផង មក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  អញឆ្ងល់អ្នកភ្នួងចេះច្រើន និយាយច្រើនមកទៅបាត់ អីខ្ញុំឲ្យខាងកាមេរ៉ាខ្ញុំចាប់ប្លង់ឲ្យបាន ចាប់ សិន ប្លង់វាពងវិញវ័នណែ និយាយច្រើនមកទៅ អេ អើ អាចារ្យហ្នឹងមកពីខាង បាច់ចេះដឹងរឿងគេឆក់អីតែស្រែងទៅ ណែលោកអាចារ្យមិនបាច់ភ័យបាច់អីនិយាយទៅចាចាចា ព្រោះកាត់ខ្ញុំពេកលៀនកើតទេ អ៊ំកាត់កាត់អ៊ំម៉ោង9កន្លះ ហើយមកមកមកទៅ អ្នកកាត់សក់គេប្រញាប់មកអង្ការ ម៉ោង8ជាងហើយមិនទាន់បានស៊ីស្លាផងលោកអាចារ្យយូរយូរម៉េច តើតើនិយាយការនិយាយការ ត្រៀមតែមាត់ទុកស៊ីស្លាចង់ស៊ីញុកមកនឹងឡើយនេះមិនគេនិយាយជើងការសិនបាន ហ่า បាទសុំទោសបាទសុំទោសបាទ ចាចាចាអីទេចាចាអី កុំប្រកាន់វា អី អញអស់បាននិយាយ ចាស្អីគ្មានសិលធម៌សោះ អញអស់បាននិយាយទេ អីមឹងអង្គុយ អត់បាននិយាយដែរបាននិយាយទេ ចាប់ចាប់ អត់បាននិយាយកាត់លុយអញហ៎ ណែលោកឪពុកអញញឹមតិចទៅ បាទអូនកុំកាត់ច្រើន អង្គុយដូចចាញ់ស្បត់ ណែជើងទី1កាលហ្នឹងខ្ញុំសួរអ្នកចិត្តខាងលោកមេបាទៅថាកូនស្រីលោកមេបា ណែបលូទិញមកឡើងស្វាត់ស្វាត់អត់យកស្រស់ស្រាយមក មកតិចអូនកុំកាត់ច្រើនពេកអូនធ្វើការកាត់ ណែកាលហ្នឹងលោកមេបាថានៅទំនីទេ ទៅសួរពីណាចិត្តខាងហ្នឹងមានស្ដីយកអាណាមួយទេសិតទៅចាស់ខ្ញុំទាំងអស់ នេះនិយាយដែលដែលវូប្រាប់មនុស្សអត់ចេះកាត់ធ្វើហ្នឹងទៅមកជើងទី2 ជើងទី2អាហ្នឹងខាងអាចារ្យគេធ្វើរឹកចឹងហ៎ មកកាលហ្នឹងបាន2ជើង 2ជើង បាទណែកាលនោះខ្ញុំមកហ្នឹងអាហ្នឹងគេមកជីកង់ឲ្យមកដែរ មកសុំដីមកប្លង់ អមកកាលហ្នឹងណែមានស្លាជើងពៀនមានទៀនមកគូមលូនោះមកកធនធំនឹងកាលហ្នឹងមកណែស្ដីដណ្ដឹងកូនលោកមេបាលោកមេបាថាឲ្យហើយ ឲ្យហើយ ហ្នឹងហើយ ឲ្យហើយ ឲ្យហើយហើយឥឡូវហ្នឹងណែខ្ញុំមកជើងនេះ ជើងទី3 ជើងទី3 ហេកុំឲ្យត្រង់ឲ្យភ្លេចទេហេ ជើងទី3 ចាអូអរគុណ ខ្ញុំខ្ញុំខ្ញុំប្រាប់វា ហ្នឹងហើយហ្នឹងហើយហ្នឹង កុំប្រាប់វាភ្លេចទេ ជួយហៅកូនកំមុំ អ៊ំអ៊ំ 8ជើងមិនទាន់បានរាប់ផ្លែឈើផង ហើយកុំយកមុខយក ហេអ៊ំហុយថតគូចាអាថតកាត់ ហេ ចែមកថតខាងនោះនេះ ខូចប្លង់គេខូចប្លង់គេ មក8ឯងមិនទាន់បានរាប់ផ្លែឈើផង ឡងជាងចឹងអ៊ំឯងមក ថតលោកអាចារ្យយូរយូរម៉េច ហេមកមកជើងកូនកំមុំមក តតត 8ជាងអី ហើយណែលោកអាចារ្យ 3ជើងឡើយហើយ3ជើង ទី3 ជើងទី3 អូចិត្តចិត្តបានរាប់ សូមទៀនជ្រាបសូមទៀនជំរាបទៅលោកមេបា3ជើងបានកន្លងផុតទៅនឹងហើយយើងក្អកអញ្ចឹងបានវាមានអនាម័យ អានេះខ្ចកជារង្វង់ អញ្ចឹងខ្ញុំមកហ្នឹងឃើញថាសុំផ្លូវដើរសុំจะដើរឡើង ឡើងមករកអី យាយ ហ្នឹងគេឡើង ថាគេធ្វើរឹកធ្វើពីគេរៀបរឹកគេរៀបរឹក ឡើងទៅគាល់លោកមេបា មកគាល់អញធ្វើអី អី អើយ ឆ្កល់ហើយតោះគេធ្វើរឹកចឹងហើយថ្ងៃហ្នឹងគេបន់សាក់គេហ្នឹងឯងចេញ ខ្ញុំមកហ្នឹងឃើញថាសុំដីមកប្លង់ យកដីធ្វើអី សុំជីកគុកជីកចក្រា នេះអាយកជីកគុកបាច់ជីកគុកបាច់ លោកអាចារ្យ ជីកគុកបាច់ជីកគុកបាច់ គេជីកគុកដាំស្លស្គួតមកចឹង ហេអ៊ំអ៊ំអ៊ំ អត់ដឹងអីមិនសួរ អត់មានរឿងជីកគុកដាំស្លទេអញការនៅហាងការនៅហាងអាជីកដីជីកគុកស្អីការនៅហាង លោកអាចារ្យប៉ុណ្ណឹងបានហើយកុំប្រកែកគ្នាអាចារ្យនិយាយការទៅ ហេពួកនេះញ៉ៃមែនវ៉ៃ កម្មវិធីនេះគឺកម្មវិធីអាចារ្យគេដឹកនាំយើងនៅឲ្យស្ងៀម ហ្នឹងហើយប៉ុន្តែបញ្ញាបញ្ញាតិចទៅអ៊ំអើយ តាញ៉ៃញ៉ៃធ្វើអាចារ្យលែងយកលុយឡើ អើយចិត្ត បន្តទៀត ខ្ញុំណែសុំផ្លូវដើរថាសុំហើយណា អានេះសុំហើយ សុំផ្លូវដើរ អ៊ំស្ដាប់ជើងថតផង ជួយប្រម៉ូតភ្នួងខ្ញុំផងប្រម៉ូត ទៅទៅការងារកាត់គេរហូត អាជួយប្រម៉ូត ថាទុកសិនទៅ អញត្រូវជប់ហៅអាចារ្យមកឡើ ឥឡូវអញសួរសិនឲ្យប្រមាណ ទាលុយទៀតអញប្រម៉ូតភ្នួងតិច5រៀល អើបើ5រៀលចេះប្រម៉ូត លោកអាចារ្យនិយាយជើងការខ្ញុំតាមមក ណែសុំផ្លូវដើរសុំจะដើរឡើងសុំមកលុបជ្រក ជ្រកធ្វើអីជ្រកអត់បានទេឆ្នាំហ្នឹងខែហ្នឹងស្វាយអញពងអាផ្លែតែជ្រកមានដីមានជើងបេះបោចតើដំណើរទទួលខុសត្រូវ អានេះវាអត់យល់គ្នាមែនវ៉ៃ អ៊ំម៉ោងបាន10ឡើយចេញ គេគេរៀបរឹក អស់បានចេញឯងកូនកំមុំ ឥឡូវណែខ្ញុំចូលស្អីដឹងលោកមេបាលោកមេបាឲ្យហើយឥឡូវថ្ងៃហ្នឹងដល់ថ្ងៃការខ្ញុំយកចំនួនជូនដាក់មករាប់រយមុខលោកមេបាឃើញទេ អូច្រើនណាស់ចូលតម្លេះបានចូល ដល់ថាបានរាប់ផ្លែឈើអាខ្ញុំប្រម៉ូតកៅអៅខ្ញុំផង រាប់រយមុខអញ្ចឹងឃើញថា នេះផុសពីបណ្ដាការដូចជាដូចខ្ញុំបានផ្គប់ហ្នឹងដូចដឹងហើយតែ ដឹងហើយ បាទ កាលហ្នឹងលោកមេបាប្រកបប្រមាណ ផ្គប់1500ដុល្លារ1000ឲ្យទៅលោកមេបា500ឲ្យមកអាចារ្យចែកអាចារ្យ លោកអាចារ្យអីនិយាយមិននិយាយមួយទៅតែស៊ីតែ30តានេះ20តាមិន500 អានេះតម្រង់គេតម្រង់គេទេ ឆេវឆាវ តម្រង់គេទេ អូយខ្ញុំដូចភ័យ ដល់ហើយនេះលោកអាចារ្យនិយាយអីនិយាយតែមាត់សម្អាងខ្ញុំមករបស់ខ្ញុំថ្មីថ្មីឯងតែជុះស្បូវមកក្រុមខ្ញុំប្រាប់ មីនាងខ្ញុំបេះដូងសោយផងមីនាង សម្អាងខ្ញុំជួលមករាប់ពាន់ហើយយកមកពោះចឹងតែជុះស្បូវមកក្រុមអត់បានទេណា ខ្ញុំគួរថតខាងណាដល់ពេលចឹងនេះ ចេះ តែយកយកយក លោកអាចារ្យ ឥឡូវនេះបាទចូលដល់កម្មវិធីពិសាស្លាលោកវិបាលពិសាស្លាអានឹងគេហៅស៊ីស៊ីទេស៊ីស្លាអត់មានស៊ីទេពិសាស្រុកអញគេហៅពាក្យស្រុកឯងស្រុកឯងនៅណាស្រុកអញនៅកំពង់ស្ពឺគេហៅស៊ីស៊ីនៅស្វាយរៀងគេពិសាយកតាមស្វាយរៀងទៅឥឡូវពិសាស៊ីស្លាណែហៅកូនដើកូនកធាយមកនាងមកហើយកូនកូនដើកូនដើចូលមកកូនដើនាងភីមកនាំកូនដើមកហើយដឹកដៃកូនកំមុំមកផងណែកុំអាកូនកូនណែបត់បត់ខ្លាមកណាខ្ញុំមកទៅកូនដើកហីថៃនងមកចឹងមកមកទៅជើពាក់មកតែមកខាងហ្នឹងហាហួយមិនហ្នឹងហើយសំអាងមិនអត់ចេះសម្រួលកូនចៅឲ្យហើយទេសំអាងទេព្រឹកមិនល្អជាហ្នឹងខ្ញុំមកទៅបងណែជួយកាន់កាន់ណែណែកូនណាស្លៀកពាក់អញ្ចឹងស្អាតកុំជុំណាកូនមកផ្លែសិននេះកូនព្រឹកមិនខ្ញុំឈួតចាគេបងយកមកថតអាសមមុខឯងតែមកចុះមកចេះមកទៅបាទថតចាប់ប្រយណែព្រឹកមិញនិយាយគ្នាត្រូវណែជួយកាន់តិចទៅកូនមកមកយកអាំងប៉ាវអាំងប៉ាវអាំងប៉ាវទៅមកអាម៉ានេះសិនមើលបាននេះគេងាប់បានផ្លែមានអញដេកមើលហ្មងណាធំជាងបាក់ពេកបាទបាទឥឡូវសូមលោកបាទសម្រួលបាទបាទសូមសម្រួលសម្រួលអត់ទៅជប់សិនអញអត់អត់ទេស្មាងអើយអត់កើតទេកូនចៅបងឯងក៏បបាក់ម៉ែបងគេចុះសិនមកអូនចៅអង្គុយមកចៅអូយអង្គុយអង្គុយមួយថ្ងៃថ្ងៃនេះគេធ្វើអីយកធ្វើអីទុកទៅនេះលើយ៉ាពូណាណាចេះចាច់ໄວទៅកូនលោកបាទបាទហើយលោកអាចារ្យលោកគួយពេកគួយចុះ 130ទៅកុំធ្វើភ្លើជាមួយអញណែអូយណែផ្អើលគេអ្នកចិត្តខាងរាប់ហើយណែលោកមិនបានកាត់មុខហ៎ណែលោកអាចារ្យក៏អានភ្នួងខ្ញុំអត់ទាន់បានចេញមួយម៉ោទេនេះចប់នៅស្ងៀមតាំងពីព្រឹកហើយជំនួសគាត់បានចេញមួយម៉ោទេអានភ្នួងខ្ញុំហ៎ថយគេឲ្យម៉ែឪគេអង្គុយមើលមើលមើលថយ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 អង្គុយចោលអូយចោលអស់គាត់មកលោកអាចារ្យហើយអាចារ្យអ្នកណាគេហៅមកអាកោលឿនលឿនណែជូនម៉ែឪអត្រៀមអាំងប៉ាវទុកឲ្យផងដល់ញ៉ៃញ៉ៃពេកដល់ថតណាទុកណែណាអមអាចារ្យញ៉ៃញ៉ៃមែនណែយកពាត់ផឹកខ្ញុំ3 4រោងខ្ញុំឯងឃើញអាចារ្យណាចឹងនេះតាតាតាកម្មណាម៉ែឪខ្ញុំណែណែចូលថែមម្សៅឲ្យគេតិចចូលថែមម្សៅតិចចឹងអត់គេចប់ទេចឹងអត់គេចប់ទេអញប្រែជូតតែពុកមាត់ខ្វក់ដល់ផ្ទះចេះទ្រុលឯងកំឡំឆ្លើយឆ្លោះគ្នាជាមួយវាឆ្កល់ណាស្អប់វាឆ្លើយពេកឯងចាំវាយយប់លោកអាចារ្យខ្ញុំការតែមកព្រឹកឯណាបាទហ៎ណែឥឡូវកូនដើរកូនកធាយជូនណែជូនទៅម៉ែឪណាជូនទៅម៉ាក់យើងណាបាទមែនម៉ែឪខ្ញុំផងថាអូបកាច់ទៅនិយាយច្រើនណាស់បាទជូនគេជូនថតជូនមកអាណាទៅជូនអានោះហ៎ហើយមិនថតអានោះបាទជូនជូនជូនតាចានិយាយឆ្លើយពេកថតចប់កើតទៀតតែម៉ែឆ្ងាញ់ចង់ងាប់អើយបាទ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 លោកតតបានតតតតតតអត់កើតទេតតតអម៉ែឪស៊ីស្លាអូអាចារ្យហើយចុះណាខ្ញុំមកណែណែចាហ៎លោកអាចារ្យវិញកាមេរ៉ាចាំចាប់ឡងណាអ្នកអ្នកចម្រៀងស្រីគេទៅណាបាត់ហើយគេស៊ីស្លាឡើយអ្នកចម្រៀងស្រីទៅណាចូលទៅស៊ីស្លាហៅកូនកន្លោះកូនកមុំមកអង្គុយឲ្យហើយមកស៊ីទាំងអស់គ្នាមកទឹកដៃមកភ្លេចកូនកន្លោះកូនដែរអ្នកអាចារ្យស្រីជ័យយ៉ងទៅចេះតែស៊ីស៊ីទៅជាអ្នកចាប់គេស្រីជ័យយ៉ងសិនចាំជ័យជ័យយ៉ងជ័យសួងទាំងហែកូនកន្លោះកូនកមុំមកស៊ីស្លា ពិតជាហិនហោចមែនអងអឺបានអីបន្ទាល់អមអមកម្មវិធីគេតែចឹងទេអឺបានឈ្មោះវាយយងបាទអង្គុយអង្គុយហ្នឹងអង្គុយអង្គុយឡាកូនអាអង្គុយចឹងអត់ចិត្តម៉ែមកមកហៅកូនកន្លោះមកអើកូនកុំមកមុនអាចារ្យទំនៀមទម្លាប់មកពីណាយកកូនកុំមកមុនគេឲ្យកូនកំឡោះមកមុន ហើយលោកអាចារ្យមិនអង្គុយផ្ទឹមកូនកំមុំហ៎ ទំនៀមទម្លាប់អ៊ំឯងមកចឹងថតនេះមុនណាក្រោយ ហេហើយកូនកន្លោះកាត់អីដល់បាំងខ្ញើបាំងខ្ញើអាចារ្យបាច់ទឹកបាច់ទឹកបាច់ឯណោចានេះមកយ៉ាងនេះ អង្រៃកូនកំឡោះគេតាហើយអ៊ំឯងទំនៀមទម្លាប់មកពីណាមកអង្គុយទៅហ្នឹងអូយម៉ែអម៉ែទំនៀមទម្លាប់មកណាកូនកំមុំមកអង្គុយចាំកូនកំឡោះ បាទអូនកុំនិយាយច្រើនពេកអូនកាំងកាំងអាចារ្យចាត់ចែងអូនកុំនិយាយច្រើនពេក អាចារ្យអីអាចារ្យធ្វើកុហករបៀប អើជប់ធ្វើអាចារ្យឡើអូយខ្ញុំថ្លង់ណានេះ បាទឥឡូវនេះកម្មវិធីដែល អូយហើយចាត់ ដោះស្បែកជើងឲ្យ ប្រាប់ថាជើងជន់អីគល់ អង្គុយវាមិនចេះដោះស្បែកជើងអត់ដឹងចាស់ដឹងទុំ ណែអង្គុយស្រួលទៅកូន ចូលគ្នាទៅអង្គុយ ចូលថែមម្សៅ អត់មានបត់ជើងតាណាតណៃអាចារ្យអត់ប្រាប់ចឹងនេះ អត់តាស៊ីស្លាភ្លេងស៊ីស្លា សឿបងសឿបង ចាកូនកន្លោះទៅមុខទៅទៅមក កុំយកកុំយក រួចចាំ ទៅអង្គុយស្ងៀម អូភាសាស្លាហូបបាយណាអូដាក់ប្រេងដៃមកពកើត ពេកនោះលេបអស់លីង ស្ពះចឹងបាយខុតចងដៃឯងពូ អើយបាត់បើតអាមិនតែសម្អាតជាងចឹងម៉ែ ភ្លេងគេមានឯងភ្នួកទៅជា ជប់ជប់ ភ្លេងលេងចោល បានបានអរគុណគ្រូភ្លេងឥឡូវនេះម៉ែឪស៊ីអស់ហើយ អូអាចារ្យនិយាយអាក្រក់ កម្មវិធីបំពាក់ ចិញ្ចៀន បំពាក់ជៀន បាទពាក់ជៀន ជៀនចាម៉េច បើថានេះខ្ញុំបំពាក់ឲ្យ អូនអូនអូនអាចារ្យទៅគួយខាងនោះមកញ៉ៃញ៉ៃពាក់ខូចងាប់អញញ៉ៃប្រែនេះ គេគេឲ្យចាត់ចែង ពាក់ជៀនណាកូនដាក់ឲ្យខាងប្រុស បាទអឺ បងសំអាតជួយរៀបចំ អូនអូនស្កាត់សុំស្កាត់សុំស្កាត់អរគ្នាអូន ណែអា បាទអូនសុំស្កាត់សុំស្កាត់សុំស្កាត់តែចឹងគេធ្វើចាំ ធ្វើខ្លួនឲ្យអ្នកកូនកំមុំជួយ លន់លន់ខ្ញុំទៅកាត់តមកឯនេះយកកាត់តមកឯនេះ បាទសុំស្កាត់អូនណាឥឡូវកម្មវិធីដំបូងបាទ ឲ្យកូនកឡោឲ្យច្រើនមក បាន បាទសុំស្កាត់ស្កាត់ស្កាត់តែចឹងតែចឹងខ្ញុំធ្វើការអត់កើតទេមែនខ្ញុំនិយាយមែនឥឡូវកម្មវិធីជាដំបូងសូមឲ្យកូនក្រមុំបាទហែកប្រអប់ចិញ្ចៀនទៅបាទហែកទៅ ហានិយាយសិតតែ បា ហែក ទ ញ៉ាំកមាត់ បាទលុយឲ្យប្អូនកូនកូនកូនយកចិញ្ចៀនមកបាទកូនយកចិញ្ចៀនមកមកកូនណាបាទ កូនកំឡោះពាក់មុនតើ កូនកំឡោះពាក់មុនតើអើយកូនមកប្រាប់អាចពីមុនមក ចាដូចធ្វើមិន និយាយគ្នាមកខ្ញុំសួរគេហើយហើយ បាទឥឡូវនេះណែកូនកំឡោះកូនយកចិញ្ចៀនមួយវងមកកូនណាបាទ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 យកយកយក យក តម្រងស្រី ជៀនស្រីហ្នឹង បាទបាទរួចហើយកូនសេរីប្រហោងឲ្យចំកដាលកូនណាបាទបាទបាទកូនស្រីបាទកូនស្រីកុំដោកូនជប់ជប់យើងតារៀមមួយបានហើយកូន រៀមមួយ មួយបាទបាទ តាមពិតពាក់ដៃនេះមានពាក់ដៃចង្អុលណា ដៃចង្អុលនឹងកូនដាក់តែរៀមមួយបានហើយកូនកុំប្រើរៀមពីរកូនបាទកូនបាទកូនសូនចូលបាទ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 កូនប្រុសបើជប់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 យើងសោកយើងមើលប្រហោងមកកូនណាបាទយើងសោកយើងរុកថ្នមថ្នមបាទបាទកូនដាក់ជប់ជប់បាទបាទសោកកូនសោកអូ វាអត់វាអត់អត់ចង់ចូលហង អត់ចូលដបងវាចឹងហើយកូន ហើយចៀតមែនហ្នឹង បាទពាក់ទៅបាទសោកទៅបាទ អត់ សោកទៅ ចៀតមែនអត់ចូល ថាចៀតឲ្យត្រប់ទៅដាក់ទឹកមាត់ ដាក់គេលាបទឹកមាត់ណាអូយពាក់ចិនលាបទឹកមាត់ ដាក់ទឹកមាត់ចឹងហើយបាទវាចូលស្រួលអឺដាក់ទៅកូនដាក់ទៅអឺ គេស្អាតណាស់មែន បាទសុំសម្លេងចាត់ដៃមកបាទ ចូលប្រយ ចូលប្រយ បាទ ឥឡូវនេះបាទដល់កូនក្រមុំបាទបំពាក់ជំនាញកូនក្រមុំម្ដងបាទ អាកូនលោក បាទ កូនណា កូនអូនអូនចាប់បាទយករង្វង់ជៀនរួចសេរីប្រហោងឲ្យចំឲ្យកូនកំឡោះទៅបាទ ម្រាមមួយដែរ បាទបាទបាទម្រាមមួយកូនដាក់ម្រាមណាក៏បានដែរតែកូនពេញចិត្តបាទ ហេឲ្យកូនកំឡោះឲ្យម្រាមពីរទៅហ៎ តែម្រាមមួយចាក់ម្រាមពីរ បើប្រហោងប៉ុណ្ណឹងរកម្រាមពីរ អូ បាទកូនកូនកូនស្រីកូនយើងណាយើងជាស្រីយើងធ្វើឲ្យនឹងថឹងណាយើងកាន់សេរីប្រហោងឲ្យត្រង់ដើម្បីប្តី ហើយបើ យើងរក បើបើបើរុកតាដៃចង្អុយងុយមកមួយខ្ញុំដាក់មក ចា នេះ ចាណាចាគេឲ្យធ្វើអីទៅគេឲ្យចាំឲ្យសេរីប្រហោងសេរីប្រហោងទៅ មាត់តាមអាចារ្យកូនតាមអាចារ្យ ចេះសម្បើមែនទេឲ្យធ្វើអាចារ្យម្ដង ឯងមិនសោកមក បាច់និយាយច្រើន បាច់ កាន់សេរីប្រហោងស្រួល អូយមកធ្វើដៃប៉ោកប៉ោកទៀត ថានិយាយច្រើនណាវាយអើយវាយមកអាចដល់អាចអាចទៅរុកម្ដងឡូវអាអត់ទេកាន់ឲ្យស្រួល កាន់ឲ្យស្រួលហ៎ អាដាក់កូនកូនស្រីនៅពីក្រោមកូនប្រុសនៅពីលើ អីចាខាងនោះមិនចាញ់ បានកាន់ដៃឲ្យ ហេអូ អេចូលប្លង់កាមេរ៉ាគេ អមមកគួយខ្ញុំថតមិនកើតនេះ ចែមិនទៅថតពីនោះអានេះ ហើយថតដល់យកគូទៅ មិនបានកូនកំមុំឲ្យខ្ញុំរងព្រីតែកតាក់តែកអីបងអមញ៉ៃញ៉ៃមែន ណែការហ្នឹងមកទាស់គ្នាមកការកូនហ្នឹង ហេអាអញសួររោងអាណាដែលចាត់ចែងហ៎ អញឥឡូវសុំឆ្លោះគ្នាយល់ទៅ អាលោកអាចារ្យខ្ញុំធ្វើពេញថ្លៃហ៎ វាស្អប់មិនម៉ាននេះ20ដុល្លារសោះកូ មកពាក់ពាក់ជាអាចគាត់តែស្រួល អូចាំពាក់ ចង់មកចោសក់សចង់មិនឥឡូវនេះ មកពាក់ឲ្យពាក់ឲ្យ ឥឡូវស្ទាបស្ទាបសុំវល់ឥឡូវសុំវល់នេះ មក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 ពាក់ឲ្យខ្ញុំមកបានពាក់នេះ អត់បានអត់ស្គាល់ចាស់ស្គាល់ទុំឡើយ ខ្ញុំបានពាក់តែខ្ញុំមិនណាត់កូនកំឡោះអត់ទាន់បានពាក់ទេ បាទបាទឥឡូវកូនស្រីណាកូនស្រីប្រហោងស្រួលកូនណាបាទស្រីចំទៅ ចាប្រាប់ខ្ញុំមក បាទបាទបាទកូនដាក់ពីក្រោមកូននៅពីក្រោមកូនពីក្រោមកូននៅពីលើ គេធ្វើចេះទេអី មិនទេណាណាណាគេនេះអញ្ចឹង ណា អស្រីទៅកូនសោកចូលអត់កូនសោក អូយដៃលោកចាទាញរហូត សុំទោស ហើយចាដៃញ៉ាំ អញញ័រ កុំញ័រកូនកុំញ័រ កុំញ័រ យើងប្រុសកុំញ័រកូនកុំញ័រតែបើប្តីញ័រគឺយើងបើថាប្តីញ័រយើងខាងស្រីយើងជួយសេរីឲ្យចំកូនអឺសោកសោកសោកអឺចូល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  ចូល អើយើងធ្វើអញ្ចឹងបានវាចូលស្រួលពាក់អញ្ចឹងល្អហើយនាងយើងពាក់ហើយយើងកាន់ដៃគ្នាស្រឡាញ់គ្នាថើបគ្នាទៅកូនហេកុំអាលកវេមកវ៉ាមកនេះ ហេអ៊ំ គេមកមែនតើ បានថែ អមអញការងារឲ្យមកអង្គុយកដាទីគេអញ្ចឹង អ៊ំធ្វើចាថតកាន់ឆ្លងដៃ ណែអញអត់អានឹងអត់បានហ្នឹងមួយ ដងពីរដងមិនវិញ អញចង់មើល ណែ អេមែនឲ្យទៅកាន់កាមេរ៉ាទៅឲ្យគាត់សន្តិ លបងក្បាន់លបងអីអស់ឲ្យលោកអាចារ្យ ឥ ឡូវម៉ែឥឡូវហើយវា បែកលោកលុយណា យ៉ាចាចាមិន ហេម៉ែម៉ែ ណែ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 ថ្ងៃការកូនខ្ញុំមិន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 មកមកមកបកែកគ្នាអញ្ចឹង ខ្ញុំដឹងថាការប៉ុន្តែកុំខ្លាំងគាត់ កា មក ចា ជួយខ្ញុំមកជួយខ្ញុំឲ្យគ្រប់គ្រងពលាការហើយបើសម្បត្តិតែត្រឹមកាមេរ៉ាឯងក៏មកតែទៅអីហ្នឹង អាចារ្យធ្វើមិនទំនង នឹងការធ្វើមិនត្រូវនេះ អូយ ដឹងតែពេកប្រឆាំងស្តង់តនិចគេកាត់តមកខ្ញុំសួរចេះ វាមិនដែរកូនកំមុំឯណាមកអង្គុយចាប់ មកចេះមកចេះយកបាត់ ដឹងនិយាយថាខុស ហេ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 ខ្មោចលោកខ្មោចលោក អូយស្អី ខ្មោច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  ខ្មោចលោក អូម៉ែ យើង គាត់ មិនមែនខ្មោចទេ អូលោកគ្រូ ណាគេហ្នឹង យើងជាអ្នកសញ្ចាំងបំបាំងអត់ឃើញរូប ហើយចាំមិនឃើញ ហ្នឹងហ្នឹងរូប គ្រូខ្ញុំគ្រូខ្ញុំ គ្រូខ្ញុំ អីឯគ្រូអីក៏បរៀនកូនសិស្សមិនល្អចឹង យើងមើលទៅទ្រាំមិនបានបានយើងចេញមកនឹងឲ្យឃើញទាំងអស់គ្នា ចឹងអូយជំរាបសួរលោកគ្រូ អើល្អហើយចៅណែចៅទាំងពីរនាក់ណាគ្រូបានប្រាប់ថាយកតម្រេះវិជាឲ្យពិតប្រកបចង់ធ្វើអាចារ្យការហ្នឹងសិស្សហ្នឹងត្រូវទៅបួសទៅរៀនចូលសាលាវកវើនទេរៀនសូត្រឲ្យបានចេះដឹងចឹងចៅនឹងคล้ายទៅជាអាចារ្យពិតប្រកប ខ្ញុំនឹកឃើញថាវាយូរពេក អា និយាយបានស៊ី ឃើញទេនឹងធ្វើខុសតាមបណ្ដាំគ្រូអញ្ចឹងឃើញទេការងារធ្វើមិនពិតប្រកបណែខូចដល់អាចារ្យគេចេះពិតប្រកបណៅតែយើងតែពីរនាក់ណែកុំធ្វើឲ្យល្អកកក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់គេណែចាប់ពីពេលហ្នឹងទៅណាបើចង់ធ្វើអាចារ្យធ្វើអីយើងទៅបួសទៅរៀនដើម្បីយកចំណេះយកធម៌អាហ្នឹង